នៅក្នុងព្រៃដ៏ស្រស់ស្អាតមួយសត្វស្វាបានរស់នៅលើដើមស្វាយក្បែរមាត់ទន្លេស្វាលោតឆ្លងកាត់មែកឈើបរិភោគផ្លែស្វាយក្រហមសាច់យ៉ាងសប្បាយក្រពើមួយក្បាលរស់នៅក្នុងទន្លេហើយចង់ធ្វើជាមិត្តនឹងស្វាញឹមសម្លឹងមើលដើមឈើមើលទៅរស់រាយរាក់ទាក់ស្វាបោះផ្លែស្វាយចុះមកក្រពើចាប់ហើយបរិភោគក្រពើហែលត្រឡប់ទៅផ្ទះក្រោមទឹកយកផ្លែស្វាយឲ្យប្រពន្ធនៅក្នុងរូងភ្នំស្វាយនេះឆ្ងាញ់ណាស់តើស្វានេះមានបេះដូងផ្អែមដូចគ្នាដែរទេក្រពើមិត្តឲ្យមកលេងផ្ទះខ្ញុំទៅខ្ញុំនឹងដឹកអ្នកឆ្លងទន្លេស្វាអូខេស្វាជិះលើខ្នងក្រពើឆ្លងទន្លេត្រីហែលកាត់ស្វារីករាយជិះលើខ្នងក្រពើកណ្ដាលទន្លេក្រពើងាកក្បាលក្រពើប្រពន្ធខ្ញុំចង់ញ៉ាំបេះដូងអ្នកស្វាគិតរួចញឹមប្អូខ្ញុំភ្លេចបេះដូងខ្ញុំនៅលើដើមឈើក្រពើហែលត្រឡប់មកវិញយ៉ាងលឿនស្វាញឹមតិចដល់ដើមឈើស្វាលោតឡើងខ្ពស់ក្រពើមើលទៅភ្ញាក់ផ្អើលស្វាសើចខ្ញុំមិនដែលទុកបេះដូងខ្ញុំនៅខាងក្រៅទេតោកសៅហែចេញយឺតក្រពើដកដង្ហើមធំស្វានោះឆ្លាតជាងខ្ញុំស្វារំនៅលើដើមឈើបរិភោគស្វាយសើចស្វារួចផុតពីគ្រោះថ្នាក់ដោយសារភាពឆ្លាតវៃរបស់វាត្រូវចេះឆ្លាតវៃនិងប្រុងប្រយ័ត្នជាមួយមិត្តភក្តិ